ចាក់ទស្សនវិជ្ជាជាទីមេត្រីកត្រឹមព្រឹកថ្ងៃទី28ខែធ្នូឆ្នាំ2021នេះចំនួនអ្នកឆ្លងជំងឺកូវីដ-19នៅលើពិភពលោកបានកើនឡើងដល់ចំនួន5លាន និង31ម៉ឺនអ្នកផងដែរដោយនៅពេលបច្ចុប្បន្ននេះពិភពលោកកំពុងតែមានការព្រួយបារម្ភពាក់ព័ន្ធទៅនឹងវីរុសបំផ្លាញខ្លួនថ្មីអូមីក្រុងដែលវីរុសនេះត្រូវបានគេមើលឃើញថាមានការចម្លងលឿនជាងវីរុសបំផ្លាញខ្លួនដេតានេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រតាមដានការរីករាលដា
1ចំនួនអ្នកឆ្លងជំងឺ COVID-19 នៅទូទាំងពិភពលោកបានកើនឡើងដល់276,573,908នាក់ក្នុងនោះអ្នកស្លាប់មានចំនួន5,384,628នាក់និងជាសះស្បើយឡើងវិញសរុប248,16,731នាក់យោងតាមទិន្នន័យពីគេហទំព័រអន្តរជាតិ World Meter បានបង្ហាញថាការរីករាលដាលនៃជំងឺ COVID-19 នៅតែមានសភាពស្រួចស្រាវចំនួនអ្នកឆ្លងនិងស្លាប់ថ្មីនៅតែមានចំនួនច្រើនសហរដ្ឋអាមេរិកនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារជំងឺ COVID-19 ច្រើនជាងគេសហរដ្ឋអាមេរិកមានអ្នកឆ្លងជំងឺ COVID-19 ចំនួន 52,253,848 នាក់ស្លាប់ចំនួន 83,990 នាក់និងជាសះស្បើយចំនួន 40,801,232 នាក់ដល់ឡែកប្រទេសដែលឈរនៅចំណាត់ថ្នាក់ទី2នៃតារាងស្ថិតិនៃអ្នកឆ្លង COVID-19 គឺប្រទេសឥណ្ឌាមានអ្នកឆ្លង COVID-19 ចំនួន 34,758,078 នាក់ស្លាប់ចំនួន 47,861 នាក់និងជាសះស្បើយចំនួន 34,195,060 នាក់ប្រទេសឈរនៅចំណាត់ថ្នាក់ទី3គឺប្រទេសប្រេស៊ីលមានអ្នកឆ្លង COVID-19 ចំនួន 22,219,477 នាក់ស្លាប់ចំនួន 61,007,991 នាក់និងជាសះស្បើយចំនួន 21,414,318 នាក់កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ